សេវាថតប្រើដៃមកអត់នេះបុកល្ហុងញ៉ាំអីបងប្អូនអើយសាររំដួលហ្នឹងគាត់ហៅខ្ញុំអញ្ចឹងខ្ញុំក៏មិនចាំយូរដែរខ្ញុំបុកមួយគាត់ដែរអញ្ចឹងណាបងប្អូនទាំងគ្នាហើយគ្រឿងផ្សំយើងមានដូចជាតសក់មានដូចជាក្រូចចរៃដីអីចឹងណាហើយក្រៅពីហ្នឹងក៏យើងចិត្តជាមួយល្ហុងយើងបាទល្ហុងយើងហ្នឹងគឺអត់ផ្លេចទេនិយាយថាពីរនេះហ្នឹងបកែហៅខ្ញុំណារឿងបុករឿងអីហ្នឹងខ្ញុំនេះក៏មិនចាំយូរដែរនិយាយទៅមកជួយលាងល្ហុងលាងអីគេអញ្ចឹងទៅលាងបន្លែលាងអីចឹងនិយាយថាលាងហ្នឹងលាងយកនិយាយថាអត់មានចានមើងចានអីខ្ញុំលាងមិនលាងអញ្ចឹងបងប្អូនអរគ្នាអើយនិយាយថាដោយសារតែផ្ទះថ្មីថ្មងអញ្ចឹងយើងអត់ទាន់មានអីអញ្ចឹងណាឥឡូវនេះក៏រំដួលក៏ចាប់ផ្ដើមបេះខ្ទឹមបីដាក់ហើយនិយាយថាខ្ទឹមយើងហ្នឹងបុកយកបុកយកមកហើយខ្ទឹមហ្នឹងដោយទាំងសបកដោយផងយីរំដួលធ្វើដល់ហើយហើយឥឡូវនេះក៏យើងបេះម្ទេសដាក់4 50គ្រាប់មកបងប្អូនអរគ្នាឥឡូវនេះក៏យើងអឺយើងដាក់ស្ករចូល2 3លាព្រាមកអញ្ចឹងណាថាដាក់ឲ្យកើតទឹកនោមផ្អែមមកហើយក្រៅពីហ្នឹងក៏យើងដាក់អំបិលបន្តិចមកដោយសារតែយើងមានប្រហុកអញ្ចឹងដាក់ទៅខ្លាច់ប្រៃអញ្ចឹងណាអញ្ចឹងក៏យើងមកសាប់ល្ហុងវិញម្ដងនិយាយថាថតនឹងចង់ឈឺក្បាលបងប្អូននិយាយថាថតនេះផងនោះផងបុកសាប់ល្ហុងផងនិយាយថាធ្វើខាងនេះផុតខាងនោះធ្វើខាងនេះផុតខាងនោះអញ្ចឹងណាបងប្អូនដល់គ្នាឥឡូវនេះខ្ញុំមកថតចម្ប៉ាម្ដងនិយាយទៅចម្ប៉ាគាត់អឺពុះសសក់អីចឹងណាហើយក្រៅពីហ្នឹងខ្ញុំថតយ៉ាម្ដងចឹងហើយយ៉ានេះចិត្តលហុងចិត្តអីចឹងថាថតនឹងចង់វិលហើយបងប្អូននិយាយថានេះបន្តិចទៀតហាន់ក្រូចបន្តិចទៀតបុកអំបិលអញ្ចឹងណាខ្ញុំនេះឈឺក្បាលចង់ងាប់ហើយឥឡូវនេះក៏យើងចាប់ផ្ដើមពូតបញ្ជូក្រូចមកបងប្អូនអើយថាក្រូចយើងហ្នឹងពីហ្នឹងទៀតយើងមានតកួនអញ្ចឹងយើងដាក់តកួនបន្តិចមកដោយសារតែបុកល្ហុងហ្នឹងគឺត្រូវការតកួនអញ្ចឹងណាហើយអ្នកចិត្តនេះក៏ចិត្តងឿយហើយទេបងប្អូនអើយចិត្តឡើងរាប់មកហើយខ្ញុំនេះក៏លើកាមេរ៉ាឡើងលើអញ្ចឹងទៅយើងមានសដែកដីអញ្ចឹងណាហើយរំដួលគាត់ផ្លុំភូតទៅអញ្ចឹងណាបងប្អូនអើយឥឡូវនេះក៏យើងចាប់ផ្ដើមដាក់ចូលក្នុងត្បាល់យើងមកនិយាយថាត្បាល់យើងហ្នឹងរៀងក្រិចតិចដោយសារត្បាល់ប្រហែលជា30ឆ្នាំអីបងប្អូនតាមពីខ្ញុំនៅទូចទូចហ្នឹងត្បាល់ហ្នឹងហ្នឹងហើយនិយាយលេងទៅហើយក្រៅពីហ្នឹងយើងដាក់ទឹកត្រីមកដាក់ឲ្យច្រើនមកហើយយើងក៏ដាក់ជាមួយបុកល្ហុងយើងមកនិយាយថាល្ហុងយើងក៏ច្រើនដែរអញ្ចឹងញ៉ាំគ្នាប្រហែល4 5នាក់ដែរអញ្ចឹងទៅឥឡូវនេះក៏រំដួលគាត់យកត្បាល់បុកនិយាយទៅបុកល្ហុងហ្នឹងរំដួលនេះបុកអញ្ចឹងណានិយាយថាយើងដាក់ស្ករថែមដៃថែមមកដោយសារតែវាខ្វះជាតិស្ករអញ្ចឹងណាដូចមនុស្សយើងដែរអញ្ចឹងហ្នឹងហើយនិយាយលេងទៅបងប្អូនអើយឥឡូវនេះក៏យើងចាប់ផ្ដើមបុកហើយនឹងចម្ប៉ានឹងមាត់ស្អីតក់ស្អីទៅបងប្អូនអើយថាខ្ញុំចង់ឈឺក្បាលបណ្ដោយដោយសារមាត់លឺពេកអញ្ចឹងណាហើយក្រៅពីហ្នឹងគឺយើងចាក់ល្ហុងឈូមកនិយាយថាអត់មានចានមែនទេគឺយើងចាក់អញ្ចឹងបណ្ដោយហើយយើងក៏មានជាមួយអឺតសក់មានជាមួយស្អីទេខ្ញុំផ្លេចបាត់ហើយបងប្អូនទាំងអស់គ្នាច្រើនពេកអញ្ចឹងណាហើយយើងក៏គោះជាមួយពងទាកូនយើងដាក់អញ្ចឹងទៅនេះពងទាកូនយើងប្រហែលជា6គ្រាប់អញ្ចឹងណាហើយយើងក៏គោះដាក់ជាមួយបុកល្ហុងយើងអញ្ចឹងណាដើម្បីឲ្យឃើញតំណងឃើញអីអញ្ចឹងទៅនិយាយថាម្នាក់ម្នាក់ឃើញហើយដល់ហៀទឹកមាត់តែខ្ញុំនេះបញ្ចូលសំឡេងចង់ហៀទឹកមាត់ទៀតអញ្ចឹង ណាមុន ចុះជាយ៉ាងឃើញបញ្ញាប់ ជាយ៉ាងមុន មិនឌូដល់ស្លាប់រៀននេះ ឌូ ណាហើយ ប្រើដៃមកអត់ឃើញខ្ញុំញ៉ៃអញ្ចឹងដោយសារខ្ញុំឈឺថ្មិញបងប្អូនអ្នកគ្នាអើយនិយាយថាហូបអីក៏ឈឺថ្មិញដែរអញ្ចឹងណាមិនដឹងថាធ្វើអីឲ្យបាត់អីចឹង តាមនឹង ដាក់គ្នាមួយមួយក្រាប់ទៅ ហើយមួយស៊ីលីកូនអឺ ដួលវិញក៏ដាក់មួយម៉ាត់មួយម៉ាត់មកឃើញគាត់ហូបទៅតំណងមិនហ៎បងប្អូននេះពងទាអីក៏ដាក់មួយម៉ាត់ចូលផ្លុកអញ្ចឹងទៅហើយខ្ញុំម្នាក់ក៏ស្រក់ទឹកមាត់ហើយអ្នកមានគូគេហូបមួយអ្នកមានគូគេអញ្ចឹងណាបងប្អូនអើយនិយាយថាអឺអ្នកអត់គូវិញហូបទៅបុកល្ហុងអញ្ចឹងហ្នឹងហើយបងប្អូនអើយខ្ញុំនិយាយលេងទេឥឡូវនេះក៏សិតតែអ្នកញ៉ាំបងប្អូនអើយញ៉ាំមិនដឹងថាមកពីណាខ្លះហើយយីទៅអូយើងមានប៉ុណ្្នឹងទេបាយបាយជម្រាបលាអ្នកនរគ្នា។